គាត់ទៅបើកនៅណាបើកនៅព្រៃវែងមកនៅក្នុងព្រៃអូគាត់នៅសកលអសកលមកខុសគ្នាខុសប្រជាពលរដ្ឋរស់នៅជាមួយមេរោគអេដជំងឺអេដនៅស្រុកពោរៀងខេត្តព្រៃវែងប្រមាណ45គ្រួសារទទួលបានស្បៀងនិងការសំណេះសំណាលសុខសត្វទុកពីក្រមការងារអិសរជនឆ្នាំថ្នាក់ជាតិសាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងបានរៀបចំពិធីសំណេះសំណាលនិងការផ្សព្វផ្សាយស្តីពីការរស់នៅធម្មតាតាមបែបគន្លងថ្មីដើម្បីចូលរួមទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដមួយធ្នូឆ្នាំ2020ក្រោមប្រធានបទសាមគ្គីភាពជាសកលនិងការទទួលខុសត្រូវរួមគ្នាដោយបានការអញ្ជើញជាអធិបតីលោកជំទាវម៉ែននារីសៅភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរជនឆ្នាំផ្នែកជាតិដោយមានការអមដំណើរដោយឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលព្រមទាំងមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាសាខាព្រមទាំងយុវជនអ្នកស្ម័គ្រចិត្តសាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងនិងតំណាងអង្គការ Women ដែលពិធីនេះរៀបចំធ្វើឡើងនៅព្រឹកថ្ងៃទី19ខែមករានៅអនុសាខាកាកបាទក្រហមកម្ពុជាស្ថិតនៅភូមិយាយសល់ឃុំពោរៀងស្រុកពោរៀងខេត្តព្រៃវែងលោកយូស៊ីណាតប្រធានអនុសាខាកាកបាទក្រហមកម្ពុជាស្រុកពោរៀងមានប្រសាសន៍គោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅជូនចំពោះសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលសម្ដេចតែងតែយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ប្រជាពលរដ្ឋទីទាល់ក្រជួបការលំបាកពិសេសចំពោះបងប្អូនប្រជាពលរដ្ឋអ្នករស់នៅជាមួយមេរោគអេដជំងឺអេដលោកប្រធានអនុសាខាមានប្រសាសន៍បន្តថាឆ្នាំ2020កន្លងទៅអនុសាខាទទួលបានអំណោយពីរាជរដ្ឋាភិបាលថ្នាក់ដឹកនាំខេត្តនិងសាខាកាកបាទក្រហមកម្ពុជាខេត្តដើម្បីធ្វើសកម្មភាពមនុស្សធម៌ចែកជូនប្រជាពលរដ្ឋក្រីក្រជួបការលំបាកចាស់ជរាគ្មានទីពឹងគ្រួសារមានកូនច្រើនពិសេសចំពោះប្រជាពលរដ្ឋរងគ្រោះដោយសារមេរោគអេដជំងឺអេដជាប្រចាំនិងទាន់ពេលវេលាមានប្រសាសន៍ស្វាគមន៍និងសំណេះសំណាលទៅកាន់អង្គពិធីឯកឧត្តមអុកញ៉ាសុកភេងអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាមានប្រសាសន៍ស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកជំទាវម៉ែននារីសៅភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរជនឆ្នាំថ្នាក់ជាតិដែលបានអញ្ជើញជាអធិបតីនៅក្នុងពិធីដ៏វិសេសវិសាលនេះថ្ងៃនេះព្រមទាំងបានផ្តល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារមេរោគអេដជំងឺអេដបានជួបសំណេះសំណាលនិងទទួលបានអំណោយជាស្បៀងអាហារនិងសម្ភារៈប្រើប្រាស់ឯកឧត្តមអុកញ៉ាមានប្រសាសន៍បន្តថាសាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងបានបំពេញតួនាទីរបស់ខ្លួនស្របតាមគោលការណ៍គ្រឹះទាំង7និងបានអនុវត្តទៅលើវិស័យស្នូលទាំង4របស់កាកបាទក្រហមកម្ពុជារួមមានការគ្រប់គ្រងគ្រោះមហន្តរាយការថែទាំសុខភាពសហគមន៍ការលើកកម្ពស់គោលការណ៍គ្រឹះនិងតម្លៃមនុស្សធម៌និងការអភិវឌ្ឍស្ថាប័ននិងធនធានត្រូវបានពង្រឹងនិងពង្រីកព្រមទាំងឆ្លើយតបបានទាន់ពេលវេលាប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលឯកឧត្តមវិជ្ជបណ្ឌិតសេងបញ្ញរិទ្ធសមាជិកគណៈកម្មាធិការសាខាបានអាននៅសារលិខិតរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក្នុងឱកាសទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដមួយធ្នូឆ្នាំ2020ក្រោមប្រធានបទសាមគ្គីភាពជាសកលនិងការទទួលខុសត្រូវរួមគ្នាដែលមានខ្លឹមសារសំខាន់គឺការប្រយុទ្ធនឹងជំងឺអេដជំរុញឲ្យមានការយកចិត្តទុកដាក់លើការងារអត្តភាពចំនួន3គឺទី1ចូលរួមទប់ស្កាត់មិនឲ្យមានការឆ្លងថ្មីពិសេសក្នុងចំណោមយុវវ័យនិងទប់ស្កាត់ការឆ្លងថ្មីពីម្ដាយទៅកូនទី2ផ្ដល់សេវាគាំទ្រចិត្តសាស្ត្រសង្គមដល់អ្នកផ្ទុកមេរោគអេដជំងឺអេដនិងទី3បន្តពង្រឹងនិងពង្រីកការអប់រំផ្សព្វផ្សាយលើកកម្ពស់លុបបំបាត់រលតម្រងនៃការមាក់ងាយនិងរើសអើងចំពោះអ្នកផ្ទុកមេរោគអេដមានប្រសាសន៍សំណេះសំណាលទៅកាន់បងប្អូនប្រជាពលរដ្ឋដែលបានចូលរួមលោកជំទាវម៉ែននារីសៅភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរជនឆ្នាំថ្នាក់ជាតិបានពំនាំបណ្ដាំផ្ញើសាកសួរសុខទុក្ខរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប្រធានជូនចំពោះបងប្អូនប្រជាពលរដ្ឋដែលជានិច្ចកាលសម្ដេចតែងតែយកចិត្តទុកដាក់និងខ្វល់ខ្វាយពីទុក្ខលំបាករបស់ប្រជាពលរដ្ឋទីទាល់ក្រចាស់ជរាគ្មានទីពឹងទុរគតជនពិសេសបងប្អូនដែលរងគ្រោះដោយសារមេរោគអេដជំងឺអេដលោកជំទាវមានប្រសាសន៍បន្តថាយើងតែងតែប្រារព្ធទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដមួយធ្នូក្នុងការបញ្ជ្រាបផ្សព្វផ្សាយ
អប់រំការយល់ដឹងអំពីបញ្ហាអេដដើម្បីឈានទៅសម្រេចគោលដៅបញ្ចប់អេដនៅឆ្នាំ2025ប៉ុន្តែដោយសារតែការរាតត្បាតជាសកលជំងឺ COVID-19 យើងមិនបានរៀបចំពិធីធំដូចឆ្នាំកន្លងទៅនោះទេប៉ុន្តែសកម្មភាពរបស់យើងនៅតែជាប់ជានិច្ចជាមួយប្រជាពលរដ្ឋដែលរងគ្រោះលោកជំទាវក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារមេរោគអេដសម្របខ្លួនរស់នៅធម្មតាតាមបែបគន្លងថ្មីដើម្បីបង្ការការរីករាលដាលនៃជំងឺ COVID-19 និងសូមថែរក្សាអនាម័យជាប់ជាប្រចាំហើយយកចិត្តទុកដាក់ចំពោះសុខភាពផ្ទាល់ខ្លួនកុំឲ្យមានជំងឺផ្សេងៗលោកជំទាវសំណូមពរដល់បងប្អូនដែលរស់នៅជាមួយមេរោគអេដជំងឺអេដសូមជួយផ្សព្វផ្សាយការយល់ដឹងចំពោះបញ្ហាអេដនិងចូលរួមក្នុងការមិនចម្លងទៅអ្នកដទៃសូមបញ្ជាក់ថាប្រជាពលរដ្ឋរងគ្រោះដោយសារមេរោគអេដជំងឺអេដប្រមាណ45រូបដែលបានចូលរួមទទួលបានអំណោយជាស្បៀងនិងសម្ភារៈរបស់កាកបាទក្រហមកម្ពុជាថ្នាក់កណ្ដាលរួមមានអង្ករ25គីឡូក្រាមមី1កេសត្រីខកំប៉ុង1យូឃីត1កញ្ចប់និងថវិកា 50,000 រៀលនៅព្រឹកដដែលនោះលោកជំទាវម៉ែនរីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រមការងារអិសរាជនឆ្នាំថ្នាក់ជាតិព្រមទាំងប្រតិភូអមដំណើរសមាជិកសមាជិកាសាខាបន្តជួបសំណាក់សំណាលនិងផ្សព្វផ្សាយស្ដីពីសារៈប្រយោជន៍នៃការមកពិនិត្យផ្ទៃពោះនិងការថែទាំក្រោយសម្រាលជាមួយស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចអាយុក្រោម2ឆ្នាំនិងស្ត្រីពេញវ័យប្រមាណ25នាក់នៅសហគមន៍ក្នុងស្រុកពោរៀងខេត្តព្រៃវែងនៅក្នុងឱកាសនោះគ្រូបង្គោលមកពីសាខាកាកបាទក្រហមខេត្តបានពន្យល់អំពីសារៈសំខាន់នៃបបរខាប់គ្រប់គ្រឿងនិងធ្វើបទបង្ហាញអំពីរបៀបធ្វើបបរខាប់គ្រប់គ្រឿងដល់បងប្អូនស្ត្រីទាំងអស់ដែលបានចូលរួមជាការពិតណាស់ទឹកដោះម្ដាយគឺជាអាហារដ៏ចាំបាច់សម្រាប់ទារកអាយុ6ខែដំបូងប៉ុន្តែកុមារចាប់ពីអាយុ6ខែឡើងទៅទឹកដោះម្ដាយតែមួយមុខគឺមិនគ្រប់គ្រាន់ទៅនឹងតម្រូវការនៃការលូតលាស់រាងកាយប្រាជ្ញានិងការពារពួកគេពីជំងឺផ្សេងផ្សេងនោះទេដូច្នេះសូមអ្នកម្ដាយនិងអ្នកថែទាំកុមារគ្រប់រូបផ្ដល់បបរខាប់គ្រប់គ្រឿងដល់កុមារនៅពេលដែលគេមានអាយុចាប់ពី6ខែឡើងទៅបបរខាប់គ្រប់គ្រឿងផ្ដល់ឲ្យកុមារនៅធម្មពលនិងសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់ការលូតលាស់រាងកាយនិងប្រាជ្ញាស្មារតីលោកជំទាវម៉ែនរីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរាជនឆ្នាំថ្នាក់ជាតិមានប្រសាសន៍សំណេះសំណាលទៅកាន់បងប្អូនស្ត្រីដែលបានចូលរួមអំពីសារៈប្រយោជន៍នៃការមកពិនិត្យផ្ទៃពោះនិងការថែទាំកូនក្រោយពេលសម្រាលលោកជំទាវមានប្រសាសន៍បន្តថាក្នុងអំឡុងពេលរាតត្បាតជាសកលជំងឺ COVID-19 សូមបងប្អូនអនុវត្តឲ្យបានម៉ត់ចត់តាមវិធានការណែនាំរបស់ក្រសួងសុខាភិបាលសូមរស់នៅធម្មតាតាមបែបកន្លងថ្មីដើម្បីប្រយុទ្ធនឹងជំងឺដ៏កាចសាហាវនេះលោកជំទាវលើកឡើងទៀតថាអិសរាជជនឆ្នាំថ្នាក់ជាតិគឺជាក្រុមងាររបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលទទួលបានពីអង្គការសហប្រជាជាតិលើការងារសុខភាពស្ត្រីនិងកុមារនាថ្ងៃទី21ខែកុម្ភៈឆ្នាំ2011កន្លងទៅលោកជំទាវក៏បានអំពាវនាវដល់ស្ត្រីមានផ្ទៃពោះសូមយកចិត្តទុកដាក់ថែទាំសុខភាពផ្ទាល់ខ្លួននិងកូនក្នុងផ្ទៃពិសេសសូមទៅមន្ទីរពេទ្យពិនិត្យផ្ទៃពោះឲ្យបានទៀងទាត់ព្រមទាំងទទួលថ្នាំជីវជាតិឲ្យបានគ្រប់គ្រាន់ចំពោះស្ត្រីដែលទើបសម្រាលកូនរួចសូមបំបើកូនដោយទឹកដោះម្ដាយតែមួយមុខគត់រហូតដល់កូនមានអាយុយ៉ាងតិច6ខែនិងបំបើកូនដោយទឹកដោះម្ដាយព្រមទាំងផ្ដល់អាហារូបត្ថម្ភដល់កូនរហូតដល់កុមារធំធាត់បានចូលសាលារៀនសូមជម្រាបជូនថាបងប្អូនស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចអាយុក្រោម2ឆ្នាំនិងស្ត្រីពេញវ័យប្រមាណ25នាក់ដែលបានចូលរួមនៅក្នុងពិធីនេះទទួលបាននៅអំណោយរបស់កាកបាទក្រហមកម្ពុជារួមមានកន្សែងពោះគោធំចំនួន1សាប៊ូ2ដុំជែល2ដបម៉ាស់10បន្ទះព្រមទាំងអំណោយរបស់សាខាកាកបាទក្រហមខេត្តដូចជាអង្ករ25គីឡូក្រាមមី1កេសត្រីខកំប៉ុង1យូឃីត1និងថវិកា 50,000 រៀលបន្ទាប់មកលោកជំទាវក៏បានអញ្ជើញចុះសួរសុខទុក្ខប្រជាពលរដ្ឋចាស់ជរាទីតលក្រគ្មានទីពឹងរស់នៅភូមិយាយសលឃុំពោរៀងស្រុកពោរៀងនិងបានពិនិត្យការសាងសង់ផ្ទះមួយខ្នងដែលជាអំណោយរបស់សាខាកាកបាទក្រហមខេត្តព្រៃវែងមានទំហំ 4x6 ម៉ែត្រប្រើថវិកាអស់ $2,300 ដុល្លារដែលគិតមកដល់ពេលនេះគឺបានសាងសង់ចិត្តរួចរាល់ហើយសូមបញ្ជាក់ជូនថាគិតមកដល់ពេលនេះសាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងបានសាងសង់ផ្ទះជូនគ្រួសារក្រីក្រ
ជនគ្មានទីពឹងនិងគ្មានទីជំរកសមរម្យបាន26ក្នុងផ្ទះហើយសាខាកាកបាទក្រហមខេត្តមានផែនការក្នុងមួយស្រុកយ៉ាងហោចណាស់សាងសង់ផ្ទះចំនួន2ខ្នងក្នុងមួយឆ្នាំជូនដល់ប្រជាពលរដ្ឋក្រីក្រគ្មានលទ្ធភាពផងដែរ